Oh, sugar water, shall I, man? អូខេសួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវិលត្រឡប់មកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងមកធ្វើ reaction តាក់ទងជាមួយនឹង TVC ថ្មីរបស់ទីងអ្នកនរនេះដែលគាត់ធ្វើតាក់ទងជាមួយនឹង Metaverse អញ្ចឹងអ្នកនរនេះប្រហែលជាបានដឹងហើយតាក់ទងជាមួយនឹង Metaverse គឺមានការពេញនិយមខ្លាំងមែនទែនដែលនេះគឺជាពិភពសុបនិមិត្តមួយឥឡូវនេះពិភពមួយនេះក៏បានមកដល់ស្ទីងដែរអញ្ចឹងយើងចង់ដឹងថា TVC មួយនេះមានលក្ខណៈមួយខ្លះខ្ញុំនាំអ្នកទៅមើលទាំងអស់នេះពីព្រោះខ្ញុំក៏ចង់ដឹងថាពេលដែលខ្ញុំបានឃើញ TVC មួយនេះខ្ញុំមានអារម្មណ៍ម៉េចហើយនៅក្នុង TVC មួយនេះតើវាមានអីពិសេសខ្លះពីព្រោះខ្ញុំឮថាគេប្រាប់ខ្ញុំថានៅក្នុង TVC មួយនេះគឺលយមែនទែនពីព្រោះនេះគឺជាប្រភេទ TVC spot ថ្មីមួយដែល Sting បានប្រើប្រាស់ជាប្រភេទបច្ចេកវិទ្យា CGI ទំនើបជាច្រើនមែនទែនអ្នកនរនេះចង់កម្លាំងខាប់ទៅ Let's get into the video យើងដាក់ការសិនដល់វាងុំអ្នកនរនេះOh, shit, let's go, man. Oh, cái này bỏ phó chanh máu cứ đệt vẽ đẹp đó này nó nè. Nếu cứ chọ nó kiện kia nó cứ bỏ Sting cứ này nó nè, Sting cứ ở trào lên bỏ hôm. Tạm bất Sting cứ mình bị bỏ này, bạn đó cứ bỏ lươn em bỏ hôm. Tại bỏ đầy lịch lô như thế cứ bỏ hôm, hay nhắm cả chỗ chất phật, tại bỏ hôm đầy. Nhưng mà đợt này nó chỗ chất phật bỏ hôm tụi nhau mọt đi.អូណែយ៉ាយ៉ាទឹកមុខរបស់គាត់គឺពោពេញទៅដោយភាពជឿជាក់តែម្ដងសម្រាប់ការនាំយកStingយ៉ា Let's go ចឹងគាត់ហៅ model របស់គាត់ទៅជាមួយគាត់ដែរយ៉ា Let's go manអាយ៉ាមានចានីទៀតអ្នកនរគ្នាកាលនេះចេនីក៏កំពុងតែប្រគំតន្ត្រីអ្នកនរគ្នាចេនីក៏កំពុងតែប្រគំតន្ត្រីនេះរ៉ែអូមកដល់កន្លែងកន្លែងនេះចេនីក៏កំពុងតែប្រគំតន្ត្រីមុននឹងគាត់នេះក៏មកដល់កាត់កន្លែងហ្នឹងគាត់ជប់ស្ទេញមួយឲ្យចេនីគាត់ឃើញដើម្បីបង្ហាញថានេះគឺជាស្ទីងបាទអញ្ចឹងចេនីគាត់ឃើញអូឆាតុកតុកតុកអ៊ីតាខ្ញុំតុកអ៊ីតាខ្ញុំទៅហើយហើយអ្នកមើលឃើញកាមេរ៉ាមែនហ្នឹងកាមេរ៉ាមែនជួយអូឌិតវេថាតុកម្ដុំហ្នឹងតុកថាមកគេតែណាចេះគេតែណាចេះអ្នកនរនេះwow yeah ខ្ញុំក៏មានស្ទីងផឹកដែរណែឃើញខ្ញុំអត់ដងនិយាយមែនឲ្យតែខ្ញុំ loss energy របស់ខ្ញុំហ្នឹងពេលដែលខ្ញុំបានផឹកស្ទីងទៅគឺថាអត់ដល់បាន energy មកពីណាដូចខ្ញុំកំពុងទៅ fry កាឡាពេលបច្ចុប្បន្ននេះចឹងអ្នកនរនេះស្ទីងជាមួយនឹង Jensen រួមនឹងវីតាមីនចម្រុះដូចជា strawberry ឆ្ងាញ់ស្រស់ស្រាយYeah, សម្រាប់ Sting ក៏ហមនេះគឺមានរសជាតិ strawberry និង Jensen ទៀតបើកម្លាំងមែនទែនបាទអស្ចារ្យយើងចាប់ដើមពាក់ Vanta VR ហើយយើងចូលទៅក្នុងពិភព Metaverse ទាំងអស់គ្នានេះដែរឃើញពាក់ Speak On ហ៎ចឹងពួកគាត់នាំគ្នាពាក់ Vanta នេះគឺបានន័យថាពួកគាត់នាំគ្នា Speak ហី Speak ទៅកាន់ពិភព Metaverseចង់ពេលនេះmodel របស់គាត់ផ្សេងទៀតហ្នឹងគឺគាត់ចាប់ដើមឆោងយកStingហ្នឹងធ្លាក់មកម្នាក់ម្នាក់មួយទៀតទៅនេះយកគាត់ផឹកហើយព្រៀមហក់ទៅកាន់ពិភពថ្មីមួយទៀតដែរនេះមកដល់ពិភព Metaverse អ្នកនរនេះហើយនេះគឺជាយើងអាចនិយាយថាគឺជាAvatar បែបដែល CGI ថ្មីដែលគេបានធ្វើហ្នឹងStingMetaverse switch on. Are you ready? Yo,
ចឹងនេះគឺជា TVC ថ្មីមួយរបស់Sting ដែលគេធ្វើតាក់ទងជាមួយនឹង Metaverse ដែលជាពិភព Digital អ្នកទាំងអស់គ្នាដូចអ្នកឃើញចឹងខ្ញុំមិនដឹងថាគេធ្វើ TVC មួយនេះគេមាន plan ណាទៅមុខគេអាចនឹងថានេះគ្រាន់ជាការគិតរបស់ខ្ញុំណាគេអាចនឹងរបៀបថាមានការបង្គំតន្ត្រីមួយនៅក្នុងពិភពសុបនិមិត្តនឹងអីចឹងណាតាមគាត់ខ្ញុំគិតខ្ញុំមិនដឹងថាខាងមុខមិនហីហើយ spot មួយនេះបើតាមខ្ញុំដឹងគឺអាចនឹងមានការចាក់នៅឡាវមីយ៉ាម៉ានិងខ្មែររបស់យើងនេះសម្រាប់ spot TVC មួយនេះហើយលយមែនតើអ្នកនរនេះគឺគេ speak on cool look cool look cool so yeah reaction មួយនេះគឺអត់មានអីច្រើនទេគាត់ខ្ញុំចង់បាញ់អ្នកនរនេះថា sting គឺគាត់បានមូទៅមួយកម្រិតទៀតគឺគាត់កំពុងតែចាប់អារម្មណ៍ជាមួយនឹងពិភព metaverse ហើយបើសិនជាអ្នកនរអ្នកដែលមានវ៉ាន់តាអីហ្នឹងមាន VR អីហ្នឹងគឺត្រៀមទៅយ៉ាព្រោះ maybe later អាចនឹង sting គាត់មានការប្រគំត្រីឬមកមានអីមួយថ្មីនៅក្នុង metaverse ហ្នឹងយ៉ាខ្ញុំក៏ដឹងដែរតែនៅក្នុង TVC មួយនេះគឺកອບសេរីមែនតើដោយសារគាត់មាន Deadway មាន Jenny យ៉ាអ្នកបានស្គាល់ពួកគាត់ហើយ Spot ពាណិជ្ជកម្មមួយនេះនឹងចាក់ផ្សាយនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងចាក់ផ្សាយនៅក្នុងប្រទេសឡាវនិងមីយ៉ាន់ម៉ាផងដែរបាទសំខាន់ Spot មួយនេះគឺអ្នកនរនេះគឺដូចយើងបានឃើញអញ្ចឹងគឺប្រើជាលក្ខណៈ CGI ថ្មីមួយដែលវាប្រវត្តិនៅក្នុងការធ្វើមែនតើមិនស្រួលក្នុងការធ្វើទេដែលគេធ្វើនៅក្នុងពិភព Metaverse យ៉ាដែលជាពិភពអស់សម្បត្តិនិមិត្តអ្នកទាំងអស់នេះបានស្គាល់ពីព្រោះយើងខ្ញុំគិតថាបើសិនវាអាចនឹងជាថ្មីសម្រាប់យើងអញ្ចឹងណាពីព្រោះនៅកម្ពុជាយើងគេអត់ទាន់ស្គាល់ពីអានឹងច្រើនមែនតើអាចនឹងអនាគតទៅគឺគេអាចនឹងស្គាល់ច្រើនអញ្ចឹងយើងរៀនស្គាល់ពីលើបណ្ដាទៅហើយទៅពីព្រោះនេះគឺជាពិភព Digital ថ្មីមួយដែលយើងគួរតែសិក្សាពីវាឲ្យបានច្រើនពីព្រោះអាចនឹងមួយឆ្នាំពីរឆ្នាំបីឆ្នាំទៅមុខទៀតពិភពមួយនេះវាកាន់តែមានភាពរីកចម្រើននិងគេស្គាល់កាន់តែទូលំទូលាយច្រើនជាងមុនអញ្ចឹងណាយ៉ា So អរគុណអ្នកសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសូមអភ័យទោសផងដែរបើសិនជាមានកំហុសឆ្គងផ្សេងៗយ៉ាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត ចង់ប្រាប់អ្នកនរថាអុកស្ទីងស្អីស្រឡាញ់